កែថាពួកតកែវាចូលស៊ីថ្លើមតកែអត់នេះជក់របស់ប៉ិតហើយនេះមែនតើចូលស៊ីទាំងថ្ងៃហ្មងហើយគឺវាលុបសត្វតកែហើយមាត់វាចូលទៅក្នុងមាត់តកែចូលទៅស៊ីថ្លើមតកែតែម្ដងតែបានចាស់ចាស់គាត់និយាយទៅពោះតកែហើយតែពេលតកែយំឡើងចេញគឺដឹងថាវាមកចូលមកស៊ីមកចាប់តកែហ្នឹងចូលស៊ីថ្លើមតកែហើយតែតែស៊ីថ្លើមតកែហើយហ្នឹងតកែហ្នឹងក៏វាអត់ទាន់ងាប់ដែរគឺវាធ្លាក់មកអាចជាពី3ម៉ោងហើយវាដឹងខ្លួនប៉ុន្តែវាអត់ងាប់ទេនេះព្រោះនៅពេលដែលវានេះព្រោះហើយវាយំលឺវាយំលឺពេលដែលថ្លើមវាធំពេកវាយំឡើងសូវលឺអញ្ចឹងបានវាមានពោះអាពោះតកែហ្នឹងវាដឹងតែឲ្យតែតកែយំលេងលឺទៅវាចូលមកសម្រាប់តកែនេះក៏រកបានជួបនេះមិត្តភក្តិគេថតបានឲ្យយើងមើលនៅផ្ទះគាត់ទៅតែម្ដង។